ជាក្រុមដែលស្រែកគ្នាជាមួយនឹងការប្រកួតដែរគាត់តែតែប្រកួតរាល់ឆ្នាំតែដោយឡែកឆ្នាំមុនគាត់មិនទទួលបានជោគជ័យទេដែលក្រុមរបស់គាត់គឺអត់បានក្អីលេងវគ្គ final ទេអញ្ចឹងចាំមើលថាឆ្នាំនេះគាត់អាចធ្វើបានដែរឬទេបាទក៏ដូចជាក្រុម Immortal ដែលជាក្រុមប្រមូលមកនៅសមាជិកសត្វតែជើងចាស់ជើងថ្មីថ្មីទេបាទបាទជើងជើងថ្មីថ្មីដែរតែគាត់លេងបួនធម្មតាសំតង់គ្នាទៅបាទគាត់បង្កើតធីមតែម្ដងបាទមានដៃគូស្រាប់រួមគាត់គឺអូមួយឃីលបាត់ទៅហើយដោយ virus ល្អមែនសែនបញ្ញាតាតែម្ដងឥឡូវនេះមានការគប់ផ្សែងខ្វាយលើកន្លែង A លើបាទគឺមើលអីអត់ឃើញទេគឺចិត្តឆឹងតែម្ដងលើអឺបាទឥឡូវនេះគឺឆឹងបាច់ដល់ហេតសបាត់ទៅហើយគឺលីកាបាទឥឡូវនេះឃើញមួយទៀតគឺប្រាច់ពីឃីលតែម្ដងបាទឥឡូវនេះសមាជិកខាងបាទគឺ Immortal នៅសល់តែ2នាក់ទេបាទមួយប្រើហ្មងគឺប្រងប្រាំងបាទនេះគឺនៅសល់តែ2នាក់ទេគឺសល់ W11 ឡូបាទប្រងប្រាំងកំពុងប្រេងឆាបាទតែហើយបាទនេះ C4 គឺខាង V Friend បាទគឺគាត់តថ្លៃមកបានបាទគឺគាត់កំពុងតែជំនួសនៅរបស់គេបាទខាងរបស់ Tech All W មួយទៀតបាទឥឡូវនេះឃើញនៅសល់ស្រែកតែអ្នកព្រោះក៏បាត់ផ្ដាច់អដូចគ្នាបាទឡូបាទគឺបាទគឺឆាន់ចេញមកផ្ដាច់តែម្ដង4 kill ដល់ headshot បាទបាទគឺលេងលឿនតែម្ដងបាទបាទសូមអរគុណដល់ Tik Zone 1ដែរឈ្មោះថ្មីគាត់អែលសុបាយគាត់ខំជួយឆាថាផ្ទឹកផងវាសក់កបាទបាទ Moon Tan Secret បាទឈិនមួយ map បាញ់បាត់4 kill ហើយស្នាក់ជុំពីចូលវិញម្ដងចាក់ចូលកណ្ដាលដែរយើងក្នុងបែបបណ្ដាគឺវាម្នាក់ប៉ុន្តែសូមគ្នាយកតែម្ដងនៅ A boomអូធំបាទគូកុំបុំមកប្រើតែមែនអេប៊ូមនេះច្រឡំគឺអេធំគឺដាច់ពីទល់នឹងពីបាទដូចយើងឃើញសាក់សពនោះគឺថាបាទចេញតែលុតគ្នានៅអេកហ្វេនឹងក្រុមអេធំហ្នឹងបាទបាទមិញនេះគឺផ្ដាច់ពីទល់នឹងពីបាទហើយក៏នៅសល់សមាជិកដោយ3ទល់នឹងស្មើបាទបាទចឹងក្រុមទាំងពីរគឺពួកគាត់លេងអឺក្តៅក្តៅដូចគ្នាដែរ map ទី1ក៏លេងលឿន map ទី2ក៏លេងលឿនតែនៅប្រែជាដាច់ចំអ្នកសំខាន់ហ្នឹងទៅធ្វើឲ្យការរៀបចំគេហៅថាក្បួនវាសម្រុកហ្នឹងផ្អាកសិនបាទថយវិញសិនហោះលេងលឿនយកមិញបាទចុះសក់3ទល់នឹង3បាទ3ទល់នឹង3បើតាមនិយាយលក្ខខណ្ឌបច្ចេកទេសឲ្យស្រួលស្ដាប់ហ្មងប្រហែលជាអំណោយផលទៅដល់ខាងបុកជាងដោយសារតែខាងបិទមានគ្នាតែ3នាក់ហើយត្រូវមើល A ប៊ូមផង B ប៊ូមផងប៉ុន្តែបើខាងបុកវិញគឺអត់គាត់អាចដើរ3នាក់ស្ទុះទៅតំបន់ណាមួយអញ្ចឹងបើគាត់ស្ទុះទៅកន្លែងដែលគេនៅតំណាក់ដូចជា B ប៊ូមបាទ B ប៊ូមបិទតំណាក់ទេចាំគាត់ចូលបាញ់3-1អាចមានឱកាសឈ្នះច្រើនបាទអញ្ចឹងអំបីមិញនេះគឺសុំអភ័យទោសផងដែរបាទតែពួកខ្ញុំចូលរួមខុសបាទចូលរួមទៅខុសគឺប៉ះសិស្សច្បងធំបាទអញ្ចឹងខ្ញុំជម្រាបឲ្យហើយបងតើមិញចង់សប្រាយបាទគឺសិស្សច្បងធំ5 military បាទគឺជាជើងឯកនៅកាលពី2016បាទគឺគាត់ទទួលនៅជើងឯកនៅប្រទេសឥណ្ឌូនេស៊ីបាទគឺទទួលបានលេខ2បាទជើងអាចរងរងបាទជើងអាចរងគឺទទួលបានលេខ2បាទគឺត្រូវប៉ះជាមួយនឹងយ៉ាងបយបាទយ៉ាងបយអីមួយប្រកួតទៀតគឺជាប៉ះជាមួយនឹង5 military គឺជាប្រកួតចុងក្រោយរបស់គាត់ហើយគួរទី3បាទនេះថ្ងៃនេះគឺបាទគូឡានអេលើបាទគឺជួក៏ត្រូវគេទេបាទបាទគាត់សោះស្ដាយផងដែរអញ្ចឹងយើងឃើញស្រាប់ហើយបាទគ្រាន់តែការរងអេលឺមាន style រងផ្លែកៗមែនតើដើម្បីមើល map ហើយអ្នក snap ភ្លុះក៏ snap មិនត្រូវដូចគ្នាមិនឲ្យតែដឹងគេរងនៅអេលឺដឹងតែ snap ត្រូវទេបាទហើយចូលបាទមានការបោះ map ថាអាចទេឲ្យ snap នៅរបស់ជិះបាទអូចេញមកធ្វើស៊ីបាទឃើញតែមកបាទអូអ្នក support ក៏ដៃលឿនដែរចេញមកធ្វើស៊ីបានតែអ្នក support ក៏ជួយវិញបានដូចគ្នាឥឡូវនេះគឺសមាជិកសា2ទោនឹង2បាទបាទឥឡូវនេះអូអអក៏បានប្រដៃលីហ្គាដូចគ្នាបាទឥឡូវនេះអ្នកដាក់ C4 គឺនៅសល់យ៉ាតាតែម្នាក់ឯងតែប៉ុណ្ណោះបាទតែគាត់អាចសម្រេចថាមួយបាញ់ពីរដែរបាទទេបាទឥឡូវនេះគាត់ចេញមកក៏អអស្វាគមន៍បាត់ទៅហើយបាទគឺពីរគ្រឿងហើយម្ដងចេញមកតោះបានតោដៃមួយគេទេបាទគឺគេដាក់មកប៉ាំងប៉ាំងតែម្ដងបាទគឺខ្ទប់បាទចឹងយ៉ាងម៉េចដែរក្រោយពេលដែលក្រុម V Friend បាទឆ្នាំនេះល្អមែនតើឥឡូវនេះនាំមុខក្រុម Immortal 2ទល់នឹង0បាទជាបន្តអសានផងដែរបាទឥឡូវនេះដៃស្នាប់ធូក៏បានធ្លុះទៅលោកបាទបាទតើឃើញសមាជិកដែរអស់បាទអូអាចនឹងត្រូវម្នាក់គឺអ្នកកាត់ទីតតតែម្ដងបាទអូអត់ត្រូវទេនេះស្វ័យបន្តិចអូខ្វះអត់ចុះបាញ់ទេមើលមេខោឲ្យបាទគឺជនកាយើងស្នេហ៍នៅកន្លែងហ្នឹងតែมันសំខាន់ថាយើងស្នេហ៍កន្លែងហ្នឹងថាត្រូវគេកន្លែងហ្នឹងឯងបាទបាទយើងមើលទៅ map ទៅឃើញខ្វងតែអត់អាចត្រូវព្រោះ
ព្រោះអីតិចនិចវាមានកន្លែងខុសគ្នាដូចយើងនៅកន្លែងស្នោតនឹងអញ្ចឹងវាមានតួរៀងខ្ពស់អញ្ចឹងទៅខ្ញុំបាញ់ទៅត្រង់តែគាត់ថាយើងមើលម៉េបនេះដឹងថាបន្ទាត់ចាំគ្នាប៉ុន្តែមិនដឹងថាស្នាក់បាទឥឡូវវាត្រង់គឺវាយលុកចូលរមត់ B ទៀតហើយបាទ2ដងហើយគឺគប់ខ្មៅ3គ្រាប់គឺចិតឆឹងមើលអីអត់ឃើញទេបាទមុំចូលតែ B ទៀតដល់ចាំខ្លួនឯងបាត់ហើយពីមុំគឺចេញមកស្មាគប់បាទគឺបាញ់អាបានទេបាទគឺសមាជិកខាង V Friend គឺបាញ់ដាច់ពីតែម្ដងបាទឥឡូវគប់បីបាទរមត់ B គឺគ្រប់គ្រងដោយ V Friend បាទឥឡូវនេះគឺV Friend គឺនាំមុខ2ទៅ0ហើយបាទឥឡូវសមាជិកខាង Immortal គឺបាទគឺនៅសល់តែ3នាក់ទេបាទគឺ V Friend សល់5នាក់ពេញតែម្ដងបាទបាទ3នាក់នឹងដោះ C4 មួយគ្រាប់ណាពេលដែលគុំនោះគឺ0ទៅនឹង2អញ្ចឹងឱកាសនេះទឹកចុងក្រោយឯងសម្រាប់សមាជិកទឹក3បាទគឺរាវ៉ាត់ឡូអូមីបឿនមួយឃីលបាត់ទៅហើយបាទសល់3ទៅ9នឹងដោះ C4 មួយគ្រាប់មិនដែរបាទតើគាត់អាចសម្រេចជឿគេបានដែរទេដល់អ្នកណា B លើក៏ត្រូវទៅបានគេជុំដូចគ្នាបាទ TD ក៏បានជុំដល់មួយឃីលដែរលោកឆាន់បាទជុំនៅកន្លែង B លើមិនអត់ដឹងថាគេស្នេហ៍ទេបាទគាត់គេចេញមកអត់បាទឥឡូវនីតិក៏ចិតចិតដល់ហើយទី4ដល់បានទេបាទគឺនៅសល់8ខែបាទអូបាទ2ទល់នឹង1 C5 នឹងដល់បានម្នាក់មាញ់ម្នាក់ដល់ C4 បាទឡូដល់ C4 វាយដល់ចេញមកពីពេល1 3ដាច់បាត់ហើយគេ C4 ហ្នឹងតិចតែដល់បានទេបាទ C4 នេះគឺដល់បានទេបាទមិញនេះគឺទូបាក់ជើងនៅម្ដងបាទបាទសូមសរសើរបេសកកម្មរបស់ Immortal ទាំង3នាក់ចុងក្រោយអំបាញ់មាញ់នេះ3នាក់បាញ់5នាក់នឹងដល់ C4 មិនគ្រប់គាត់ធ្វើអលទ្ធភាពគាត់ហើយប៉ុន្តែគួរឲ្យសោកស្ដាយដែលចុងក្រោយគឺខុសគ្នាតែមួយคลิករបស់ virus ដែលបដាច់អ្នកដោះ C4 ដែលសោះតែ2សេខេនទៀតដោះបានបាទដៃបើជិលឿនមែនតើសូមសរសើរ